Bà, sự sấy tỏ khné. Ngày nay dương to mê riêng dương nè, bà. Chẳng mê riêng dương riêng bàn bây giờ thông thông hơi. Rụp cùng protein chọp hơi, nê ti protein chọp hơi, atipol đầy thưa ở khôi protein nó có chọp đáy. Chẳng chùm nó tí 4 cứ prophet protein nè, bà. Chẳng chùm nó tí 4 cứ prophet protein. Chẳng dương tới tầng ọc khné ta protein vì mìnhประมาณ prophet cái chạy vì mấy từ nè, bà. Ok, trongประเภท protein นะយើងមើលខ្លឹមសារមេរៀនតែម្ដងគេធ្វើចំណែកថ្នាក់ protein នៅផ្អែកលើរូបរាងរបស់វាហើយនឹងធាតុផ្សំបាទអញ្ចឹងបើផ្អែកទៅលើរូបរាងគេចែក protein ជាពីរក្រុមណាបើវាមាន protein រាងជាក្របក្របហើយនឹងរាងជាសរសៃបាទអាហ្នឹងផ្អែកលើរូបរាងតែបើផ្អែកលើធាតុផ្សំគេចែក protein ជាពីរក្រុមគឺ protein ងាយនិង protein សាំញ៉ាំបាទអញ្ចឹងនៅក្នុងចំណុចនេះយើងនឹងទៅមើលថាតើក្របសរសៃងាយសាំញ៉ាំនឹងយ៉ាងម៉េចឥឡូវយើងទៅមើលទាំងអស់គ្នាណាបាទអូខេអញ្ចឹងគ្រូមានរូបពីរណាបាទខាងនេះពណ៌ក្រហមខ្ញុំជឿថាពួកយើងស្គាល់ហើយណាជា hemoglobin ហើយខាងនេះគឺជាដូចជាសរសៃបាទអញ្ចឹងនេះគឺជា protein collagen បាទ collagen ដែលយើងឮអ្នកលក់អនឡាញក៏លក់ផលិតផល collagen ជំនួយស្បែកអីចឹងណាស្បែកតឹងស្បែកមានសុខភាពល្អអីបាទហ្នឹងហើយគឺ collagen គឺរាងចឹងបាទជា protein សរសៃហើយនេះណារាងវាសរសៃចឹងបាទដល់ពេលមកខាងនេះគឺជា hemoglobin ណាទៅសេជាអង់គ្លេសដល់ពេលខ្មែរយើងទៅសេ hemoglobin ចឹងទៅមកបាទអូខេអញ្ចឹងនេះគឺជាច្រវាក់ polypeptide ហើយនេះយើងឃើញសរសៃខ្សែនៅខាងក្នុងហ្នឹងគឺជាច្រវាក់ polypeptide ដែរបាទដល់ពេលវាបត់បែនទៅវាទៅទម្រង់ជារាងជាសរសៃអញ្ចឹងគេឲ្យឈ្មោះថាជា protein សរសៃហើយបាទអានេះរាងមូលក្របអញ្ចឹងគឺទៅជា protein ក្របហើយបាទអញ្ចឹងយើងទៅមើលលក្ខណៈនៃ protein សរសៃទាំងអស់គ្នាបាទអញ្ចឹង protein សរសៃគឺជា protein ដែលជា molecule វែងបាទនេះយើងឃើញរាងជាសរសៃវែង3 molecule បាទវែង3 molecule បាទមិនរលាយក្នុងទឹកទេបាទអត់រលាយក្នុងទឹកទេបើសិនជា protein សរសៃរលាយក្នុងទឹកសក់ក្បាលយើងប្រហែលទឹកភ្លៀងមកគឺរលាយអស់ហ្មងតែចៃដន្យនេះវាមិនរលាយក្នុងទឹកទេបាទហើយស្វិតបាទស្វិតណាសក់យើងគឺល្មមទាញអត់ដាច់ទេណាបាទតោះណាយើងប្រើកម្លាំងយើងគួរសមដែរបាទអញ្ចឹងគឺវាមានភាពស្វិតអញ្ចឹង protein សរសៃនឹងផ្ដល់ភាពស្វិតបាទហើយ protein សរសៃនឹងមាននៅក្នុងស្បែកបាទណាអញ្ចឹងវាផ្ដល់ភាពស្វិតឲ្យស្បែកវាមាននៅក្នុងសក់កញ្ចក់បាទក្រចកណាបាទអញ្ចឹងផ្នែកដែលមាន protein សរសៃគឺមានភាពស្វិតបាទមានភាពស្វិតវាជា protein តម្រង់បាទអញ្ចឹងវាមាននីតិជាអ្នកការពារណាបាទវាមាននីតិជាអ្នកការពារផ្នែក mechanic អីហ្នឹងណាបាទពីការកកិតផ្សេងគឺអាចទប់បានពីព្រោះវាជា protein សរសៃវាមានភាពស្វិតបាទប៉ុន្តែក្នុងករណីដួលកង់ដួលម៉ូតូអីក្លិតជង្គង់អានោះមិនអាចទប់បានទេព្រោះថ្មហើយនឹងសាច់មនុស្សណាបាទកកិតហើយគឺដាច់ហើយបាទអូខេអញ្ចឹងយើងមើលរូបនេះទាំងអស់គ្នាស្បែកពេញវ័យរបស់មនុស្សយើងណាបាទអញ្ចឹងនៅក្នុងស្រទាប់នេះគឺជាស្រទាប់ដែមបាទស្រទាប់ដែមអញ្ចឹងយើងឃើញមាន protein នេះខ្សែនេះបាទហ្នឹង collagen ណាបាទជួយឲ្យស្បែកមានភាពរឹងមាំល្អណាបាទជួយស្បែកមានភាពរឹងមាំល្អដល់ពេលអាមូលនេះក៏ជា protein សរសៃដែរយើងឃើញអញ្ចឹងប៉ុន្តែធាតុពិតវាជា protein សរសៃទេណាបាទយើងមើលពីផ្ទៃមុខកាត់វាទេយើងឃើញវាអញ្ចឹងបើយើងមើលពីផ្ទៃស្របគឺវារាងសរសៃអញ្ចឹងដែរនេះណា elastin បាទនេះយើងមើលពីមុខកាត់ទៅឃើញអញ្ចឹងទេណាបាទអញ្ចឹង elastin ក៏ជា protein សរសៃដែរដែលវាជួយឲ្យស្បែកយើងមានភាពស្វិតយឺតណាមិនចេះតែផុយផ្ដេសផ្ដែបាទអញ្ចឹងតើកាលណា protein ទាំងអស់ហ្នឹងវាដាច់វាខូចគុណភាពស្បែកយើងក៏រៀងផុយទៅតាមហ្នឹងដែរបាទអញ្ចឹងនេះគឺជាគុណសម្បត្តិនៃ collagen បាទ
ok ចឹងយើងទៅមើល protein គ្រាប់វិញចឹង protein គ្រាប់វាជា molecule រាងតូចៗនេះបាទរាងគ្រាប់ទូចរលាយក្នុងទឹកបាទរលាយក្នុងទឹកពីព្រោះវាគ្រាប់ទូចបាទ protein គ្រាប់វាអាចមាននាទីជា enzyme បាទអញ្ចឹង enzyme យើងនឹងទៅរៀននៅមេរៀនទី3ច្បាស់ហ្មងថា enzyme នឹងជាស្អីគេនៅក្នុងករណីនេះយើងគ្រាន់តែដឹងថាវាជួយជំរុញល្បឿនប្រតិកម្មតែមិនចូលរួមប្រតិកម្មវាមាននាទីជាអង្គទីកបាទជាអ្នកការពារសារពាង្គកាយយើងពីការជ្រៀតចូលនៃមេរោគផ្សេងបាទពីព្រោះវាជា protein គ្រាប់វាងាយធ្វើចលនាទៅកាន់កន្លែងដែលដាច់រលាត់មុតផ្សេងគឺវាទៅដល់បានល្អបាទ hemoglobin albumin បាទអញ្ចឹងវាសត្វតែជាអ្នកដឹកនាំបាទវាដឹកនាំអាហារចិញ្ចឹមវាដឹកនាំឧស្ម័នបាទអញ្ចឹងយើងឧទាហរណ៍ដូចជា insulin ក៏ជា protein គ្រាប់ដែរបាទក៏ជា protein គ្រាប់ដែរបាទកាតាឡាស់ក៏ជា protein គ្រាប់បាទដែលជា enzyme បាទមាននាទីជា enzyme បាទកាតាឡាស់បាទអញ្ចឹងយើងមើលរូបនេះហូរចេញពីកាពះគឺគ្រាប់មូលពណ៌ស្វាយហូរចេញពីលំពែងគឺគ្រាប់មូលពណ៌បៃតងអញ្ចឹងចេញពីលំពែងច្បាស់ជា insulin នេះបាទអញ្ចឹងនេះយើងមើល insulin វាទៅចាប់ជាមួយនឹង glucose បាទដើម្បីប្រមូលទៅទុកក្នុងថ្លើមណាបាទអញ្ចឹងមានន័យថា molecule ហ្នឹងគឺវាអាចធ្វើចលនានៅក្នុងចរន្តឈាមយើងបានដោយងាយដោយសារវាគ្រាប់មូលទូចអញ្ចឹងវាងាយរលាយនៅក្នុងទឹកក្នុងសារធាតុរាវណាបាទដូច hemoglobin យើងឃើញក្រហមនេះ hemoglobin នេះបាទអញ្ចឹងវាសុទ្ធតែជា protein គ្រាប់ដែលភាគច្រើនមាននាទីជា enzyme ជាអង្គទីកហើយនឹងជាអ្នកដឹកនាំនៅក្នុងចរន្តឈាមយើងនោះគឺជា protein គ្រាប់បាទអូខេហ្នឹងសំដៅទៅលើរូបរាងណាមានពីររូបរាងនឹងមានគ្រាប់ហើយនឹងសរសៃបាទឥឡូវយើងទៅមើលអាងាយនិងសាំញ៉ាំវិញណាបាទបើផ្អែកទៅលើធាតុផ្សំគេចែក protein ជាពីរក្រុមវាមាន protein ងាយនិងអាសាំញ៉ាំអញ្ចឹងអាងាយមិនទៅមើលអាងាយសិនបាទនេះ protein ងាយហើយគឺជា protein ដែលកើតពីច្រវាក់ polypeptide ធម្មតាអញ្ចឹងគឺមានតែអាស៊ីតអាមីណេសុទ្ធអត់មានជាប់ជាមួយនឹងស្អីផ្សេងទៀតក្រៅតែពីអាស៊ីតនេះគឺអត់មានទេគឺមានតែអាស៊ីតអាមីណេសុទ្ធអញ្ចឹងអាហ្នឹង protein ងាយបាទឲ្យតែកើតពីអាស៊ីតអាមីណេសុទ្ធអញ្ចឹងគឺ protein ងាយហើយអញ្ចឹងពេលសំយោគចប់វាអាចបត់បែនទៅជាទម្រង់ទី3ផ្សេងគ្នាទៅណាអញ្ចឹងខ្ញុំគិតថាមួយដុំនេះគឺជា protein ងាយបាទពីព្រោះវាកើតពីអាស៊ីតអាមីណេសុទ្ធប៉ុន្តែបើសិនជា protein ងាយហ្នឹងវាទៅជាប់ជាមួយនឹងធាតុផ្សេងទៀតដែលមិនមែនជាអាស៊ីតឧទាហរណ៍ដូចនេះ protein ងាយវាមកជាប់ជាមួយនឹងក្រុម cloisid បាទដូចជា glucose តជាប់គ្នានេះអញ្ចឹងទាំងមូលនឹងឯងហៅថា protein សាំញ៉ាំហើយទាំងមូលនឹងឯងហៅថា protein សាំញ៉ាំហើយអញ្ចឹងយើងមើលរូបនេះទាំងអស់គ្នានេះគឺជាភ្នាសកោសិការបស់យើងបាទនេះគឺជាភ្នាសកោសិការបស់យើងអញ្ចឹងក្រហមបៃតងស្វាយដែលនៅក្នុងបង្កប់នៅក្នុងភ្នាសហ្នឹងគឺសុទ្ធតែជា protein ហើយបាទសុទ្ធតែជា protein ហើយអញ្ចឹងមាន protein ពណ៌ស្វាយមួយនេះវាចាប់ជាប់ជាមួយក្រុម cloisid បាទអញ្ចឹងអាពណ៌ស្វាយនេះគឺជា protein ងាយប៉ុន្តែដល់ពេលវាជាប់ជាមួយ cloisid អាទាំងមូលនឹងឯងហៅថា protein សាំញ៉ាំបាទពីព្រោះវាបង្កឡើងពី protein ងាយភ្ជាប់ជាមួយផ្នែកដែលមិនមែនជា protein ឬអាស៊ីតអាមីណេបាទតោះនេះចឹងអូខេអញ្ចឹង protein សាំញ៉ាំកើតពី protein ងាយជាប់ជាមួយនឹងផ្នែកដែលមិនមែនជា protein ឬក៏អាស៊ីតអាមីណេបាទអញ្ចឹងអាផ្នែកហ្នឹងគេហៅថាអីអញ្ចឹងយើងទៅមើលខ្លឹមសារមេរៀនបាទអញ្ចឹង protein សាំញ៉ាំជា protein ងាយរួមជាមួយសមាសធាតុដែលមិនមែនជា protein ឬក៏អាស៊ីតអាមីណេចឹងអាសមាសធាតុដែលមិនមែនជា protein គេហៅថាក្រុម prosthetic បាទអញ្ចឹងនេះពពួក cloisid នេះគឺជាក្រុម prosthetic ឯងបាទក្រុម prosthetic ឯងគេហៅរួមអញ្ចឹងក្រុម prosthetic វាមិនមែនមានតែ cloisid ទេវាអាចមានជា lipid
វាអាចមានជា post war វាអាចមានជាអីច្រើនទៀតណាបាទអញ្ចឹងឧទាហរណ៍ថានៅពេលដែលក្រុម prostatic ជា cloisid ភ្ជាប់ជាមួយនឹង protein ងាយវាคล้ายទៅជា protein សាំញ៉ាំអញ្ចឹង protein សាំញ៉ាំហ្នឹងបើសិនជាអានេះជា cloisid អញ្ចឹងទាំងមូលហ្នឹងឈ្មោះវាគឺ glycoprotein បាទ glycoprotein បើជាប់ជាមួយ lipid វាទៅជា lipoprotein អញ្ចឹងទៅបាទអូខេអញ្ចឹងជាមួយនេះណាឧទាហរណ៍ដូចជា glycoprotein វាមានពពួក protein ងាយជាប់ជាមួយនឹងពពួក cloisid បាទដល់ពេល lipoprotein វាមានន័យថាកើតពី protein ងាយជាប់ជាមួយពួក lipid បាទអញ្ចឹងពពួក cloisid ពពួក lipid ទាំងអស់ហ្នឹងដែលចាំជាប់ជាមួយនឹង protein ងាយវាគឺជាក្រុម prostatic ក្រុម prostatic បាទអញ្ចឹងថ្ងៃនេះមេរៀនយើងមានតែប៉ុណ្្នឹងទេណាបាទអញ្ចឹងចប់មេរៀនហើយអរគុណច្រើនដល់អ្នកគ្នាយើងចប់មេរៀនជោគជ័យហើយណាបាទ